ទស្សនវិជ្ជាជាទីមេត្រីនាថ្ងៃប្រហែលសប្តាហ៍នេះប្រទេសអ៊ីតាលីបានកាត់ទោសអតីតមេបញ្ជាការកងទ័ពជើងទឹកម្នាក់ឲ្យជាប់ពន្ធនាគារ30ឆ្នាំពីបទផ្ដល់ព័ត៌មានសម្ងាត់ឲ្យរុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃទី10ខែមីនាឆ្នាំ2023អតីតមេបញ្ជាការកងទ័ពជើងទឹកអ៊ីតាលីម្នាក់ដែលត្រូវបានរកឃើញថាមានពីរដ្ឋភាពកាលពីថ្ងៃប្រហែលសប្តាហ៍នេះពីបទលួចព័ត៌មានសម្ងាត់អរុស៊ីត្រូវតុលាការយោធាកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល30ឆ្នាំនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី10ខែមីនាឆ្នាំ2023លោកវ៉ាតបូតអាយុ56ឆ្នាំត្រូវបានចាប់ខ្លួនកាលពីឆ្នាំ2021ខណៈកំពុងផ្តល់ព័ត៌មានដល់បុគ្គលិកស្ថានទូតរុស្ស៊ីនៅឯទីតាំងចំណរយន្តមួយកន្លែងក្នុងទីក្រុងរ៉ូមក្រោយមកអ៊ីតាលីបានបណ្តេញអ្នកការទូតរុស្ស៊ីចំនួន2នាក់ហើយចោទប្រកាន់លោកបូតពីបទលួចឯកសារដែលក្នុងនោះរួមមានទាំងឯកសារសម្ងាត់របស់អង្គការ NATO ក្នុងតម្លៃ5000អឺរ៉ូឬស្មើនឹង5280ដុល្លារបើតាមប្រព័ន្ធផ្សព្វផ្សាយអ៊ីតាលីក្នុងចំណោមឯកសារទាំងនោះមានព័ត៌មានអំពីសង្គ្រាមលើក្រុមសកម្មប្រយុទ្ធនៅលីប៊ីនិងស៊ីរីអញ្ញាធិបតីអ៊ីតាលីបាននឹងកំពុងស្វែងរកការបដិសេធទីតូអស់មួយជីវិតសម្រាប់លោកបូតដោយសំអាងលើភស្តុតាងដែលប្រមូលបានពីកាមេរ៉ាក្នុងឱកាស3លើកផ្សេងគ្នាអំឡុងខែមីនាឆ្នាំ2021ដែលរសារទុកក្នុងទូរស័ព្ទនិងក្នុងកុំព្យូទ័ររបស់លោកលោកបូតបានផ្ដល់ឲ្យរុស្ស៊ីនៅកាតមេម៉ូរីដែលមានរូបភាពចំនួន181សន្លឹកក្នុងនោះមានឯកសារសម្ងាត់របស់ NATO ជាង100សន្លឹកយ៉ាងនេះក្តីមេធាវីបាននិយាយថាលោកបូតមិនបានប្រកល់សម្ភារៈឬឯកសារដែលមានលក្ខណៈរសើបណាមួយដោយការចោទប្រកាន់ឡើយហើយក្រុងនឹងប្តឹងឧទ្ធរណ៍ចំពោះសារក្រមនេះគូបញ្ជាក់ថានៅពេលចាប់ខ្លួនលោកបូតមានឋានៈជាប្រធានក្រុមនាវាចម្បាំងប៉ុន្តែធ្វើការនៅក្រសួងការបរទេសមានភារកិច្ចបង្កើតគោលនយោបាយសន្តិសុខជាតិនិងគ្រប់គ្រងទំនាក់ទំនងជាមួយសម្ព័ន្ធមិត្តរបស់អ៊ីតាលីកាលពីឆ្នាំ2022តុលាការបានធ្វើការចោទប្រកាន់មួយចំនួនប្រឆាំងនឹងលោកនៅពេលច្រានចោលសំណើសុំដោះលែងនិងរងចាំការកាត់ក្តីបន្ត